give no, them solid. Chẳng lên invite đây. Phải này. Đâu front line mới thế. Oh, invite đây, anh Spider Land. Chú. Invite đây. Chú. Chú. Chú đang khá lên. No, invite rồi. Sao ta stun first blood? No. Tích load first blood mà, meta first blood bắt dưới. No. Cầm phong thầm mơ bớt load first blood mà mà. Expert in land, rưu môi cờ Rome xâm rạp pro e-sport. Quạt chụp bán, ơ hà, hà rô front line chăng ơ. Sao cờ lù. Cờ lù mệt mẹ chìa. Expert in land cờ Rome ấy đã defend bớt ơ lý. Nâng ngay, cho hết press là. Bớt quạt cho cờ tốt mà Rome. Ơ lý miên đìm mê nhìn tích. Nông ca tốt bà nói kê đá tay bà bạn này expert in land ở tầng dọa ấy. Cho hết press là. Hết hết. Cho hết press là. Hết hết. Ta là bé bốn chui cà lít tập bà lê dì hư lên. Bất mệt. Chào hai hộ cái cháu ơi chị em mọi chào hai tres là parate bạn mới chơi lên mang nhầm nè ba cái tốt rồi ba ai dạ chẳng fan này này không ghé này có sáu lên nay vì fan này là bọt chi mà ai rồi ba xin mời năng mechanic draft riêng thu luôn tế sản phẩm thêm tiền phí lệp bán à, về quá, tham biến lệp tham bây giờ mà. Ồ, tham biến nhá. Nè, nó đôi cả lọt này. Tham biến. Ba. Sorry, chắc mong. Cứ bây giờ vậy này. Dương thôi không bán này. Rút là sáng này. Cam cắt là bình định. Mày đại. Chật. Ừ. Tao bên đấy. Tao bên. Sống khăn. Lấy cái áp lịch. Sống khăn lịch. Sống khăn chả. Do bà rất tự lệp phân im ấy. À đây, dạng xoay có quạt lên mà chung dạng nè. Ba. Hai bà đã nâng lên game Aspire Land để chung rồi, lấy chung Aspire Land này kìa. Bà chẳng là chung mươi này chung nuộp Lower Bracket. Cú tí bì rô viện Pro Esport. Nâng bạc nha chung mươi này, Team Flash Cake. Ta, cổ rộng mươi này nâng trời. Bần to đâm ná thật chút chung mươi này, see you soon. Ba. Ba, chứ mà bố chung với nàng bà đạt cứ lên mẹ mà nha, ta lẹt ghé mà nè. Ba. Là cái lên môn này nàng ngày tay ở bầy nhóm chọn khơi, cứ chung với nàng bà đạt expert này nè. Yeah. Ta lấy chứ mà bố. Còn chứ này, tại bà khán nó bà đạt expert này, ta khán này khán lên thay chú. Chú expert này có khả lịch. Nà toàn khơi nhỉ. Chú với nàng khả lịch pin nàng speak man nè kìa, chứ mà bố. Ba. Bố chú đòi ê thì ấm. Dương ở sân khơi. Chú men, chú, ờ chú tì. Hay là tì vậy? Tì chọn chiên. Lúc là khơi cái chụp bạch ở hand warmer và ấy đâm ấy bao hệ. Tứng túng. Nó lên này tèo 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 tèo. Chồng. Tiếng xám tay, tiếng xám tay. Hand warmer này lẹ cả nạ lên đi spicy đã. Cho ai phát lên mà chưa? Đi lên lẹ cả nạ đập bảy bông mà mình. Thì chê đi. Chẳng lực này dân khơi chụp bạch fan ni nó lợt đầy rồi bỏ cho mẹ mà đón tiêu đấy. Lại dân lọc bàn khơi lực tìm mùi mà đón ấy đại dân mà ai cua đã ai còn lên để phần tay. Pro Esport nơi ta bận đau cho mình hero này tất cả Team Flash Cake của ta. Chờ mơ mơ. Ta đã mua đi ai nàng counter ta lời chmé đau cầm rật nè. Rứa ta áo chmé cho nè đau mà nè đau game này ta đau. Nhưng cái thật quá chăng lên bé ta lời chmé rứa mà cầm mệt của ta. Bờ hero bờ áo chập chmé do món ọt mẹ chập á nè. Ọt mẹ chập thì. Ọt rồi. Tí mùi. Bà. Tí bí tiền Golan bởi dân mến chiếc Golan này là chá vô xa đi. Ai kì spray chăng spray ấy chẳng lao chẳng lắng thơi Golan bởi dân. Admin hãy rô lên, tại mình chẳng hẹn Felix sao cho mọi người nè. Chẳng gồ lên nhằm phân phật khát. Cứ Felix. Sorry em Felix. Yo. Felix lạc luôn mà lên gồ lên bên đó. Đi upgrade rồi. Upgrade, upgrade. Cái crop bên Campuchia làng tới crop trò này Campuchia nè. Cho crop bên nó phải là experience lên. Thế mà gồ lên như mày đứng. Crop trò này Campuchia. Lời sợ cậu. Mà. Tớ chỉ crop tớ dũng chê kia tớ. Ba. Ba. À lần này khuyên hà là dân resume. Game mang một plate có phở vĩnh. Và này bắt cho bọn là phép rồi bỏ chứ. Mình toàn rock hơn cho mình nên cả nhà đi zoom game là lời đi. Cả nhà đi zoom. Chứ bỏ bê phở mình thấy mình đi zoom. Mình thấy. Sao kìa. Ồ, sẵn sàng khơi nhờ mình ế thì ông trắng. Trắng cho mơ đồng hết sao ta trắng đăng cho mình nè performance rồi bỏ. Felix đã lên từ lớp Golland. Và group kia sao ta trắng đăng. Chong lư, chong score, thằng ngọt nha, hãy nâng tóc cơ hòa thả. Bà. Golan mà ní, ai chỉ Golan make play được gọi Golan bạn nè. Golan. Nè, nè, riêng bì mìa. Này, Golan. Mình cool ơn nữa nè. Bà. Golan. Golan. Chỉ mùi nâng vay all tuyệt. Ok. Dạ nào với anh bà xin chỉ rương bất món, anh ấy thật sơn dậy, ta dậy mà. Này. Rương bất món cứ phê lịch một côi do tay em rồi. Nè, anh côi lên bị kram tóc ạ.
គឺស៊ីងនេះស៊ីងដល់ម៉ាឡេបាទបាទលេងអនឡាញលេងអនឡាញមកជួយបាទបាទចឹងឥឡូវនេះគឺផើសហ្នឹងគឺទៀង early game តិចហើយក៏យើងមិនតមិនដឹងថាចាំង color ហ្នឹងចូលទៅលើ purple ឬក៏ orange buff ទេបច្ចុប្បន្នកាលយើងឃើញជាមួយនឹង trash របស់ខាង team បាទ flash គឺជា trash invade early game បាទអញ្ចឹងគឺ queue និង glitch នេះគឺ annoy មែនតើបាទតែយើងអត់តន់ដឹងថាតើ pro sport អាចនឹងបញ្ឈប់ជាមួយនឹងការ invade ឬក៏ការដែលរំខានជាមួយនឹងការយក buffរបស់ទូស៊ូបានគឺមិនបានអាចថាអញ្ចេះទេបងឥឡូវបច្ចុប្បន្នណាជាមួយនឹងត្រាស់ invade ពួកគាត់គឺគាត់លេ invade early ទៅយកមកហើយតតបានតថទី1អីចកា level 3ឬក៏តថទី1តថទី1ទៅយកមកហេតតទី1តសេវថាយើងអត់រីត្រីបាទអត់រីត្រីចូលតបោះយកមកអាហ្នឹងគេថាតាំងទី1ដាក់ប៉ុណ្ណឹងសិនតាំងទី2លេងមកអស់ដៃយកមកតែប៉ឹងទៅលើ shield របស់តថទី1ផងយេបាទឲ្យតបានពងចូលផឹកណងបាទអត់ខ្វល់ទេបើមិនបានបើក៏បានអណ້ອຍគេថ្មី recall ទៅផ្ទះដែរបាទបាទអញ្ចឹងចំណេញមែនតើសម្រាប់ trash invade នៅក្នុង trash strategy ក៏ដូចជា patch មួយនេះដូចគ្នាបាទអញ្ចឹង game របស់យើងក៏ត្រឡប់មកវិញដែរអេយ៉ាអេបាទដើរមកមកដើរមកមកបាទបាទអេអេអត់ដើរមកអត់ដើរមកអត់ដើរមកទេចូល game យកតែម្ដងបាទចូលយកតែម្ដងបាទចាំលៀមលៀមចាំមើលមើលជាមួយ Trash Invade របស់ខាង Team Flash KH អាចនឹងចូលល្អដែរឬមួយក៏យ៉ាងណាឬមួយក៏ពេពេក៏ដូចជា Lotsa អាចនឹង counter ជាមួយនឹងតម្រងលេងបែបនេះដូចគ្នាបាទ Yes Let's say ជាមួយមើល Crescent Black ក៏បានផ្ទុយនេះខ្លួនណាតើទីអមកោនគ្នា Spell និង Skill ឲ្យសំខាន់ខ្លាំងអត់មានការចាយនោះទេលៀមលៀមជាមួយនឹង Emblem អូ S200 Tenacity នេះគ្នា Golden នេះយកតាំងណាពេពេបេបេមិនជ័យប្រើ spell ប៉ុន្តែប្រហែលជាអវតមានជាមួយការកន្តេះបន្តទៀតឬក៏យ៉ាងណាអនសូ Master Assassin អូរីត្រីយកបាត់ហើយបាពីទូស៊ូជាមួយនឹងសាទឹកគ្នាមកលើជាមួយនឹងទីអណ្ដួយទៅលើផ្សាយកតាមែនតែអូត្រួយស្ពុចបាទ Let's see ជាមួយមកធ្វើអីទាំងវងទាំងវាយយោយោខ្ញុំគ្មានទឹកសុទ្ធទទួលទេមកញ៉ាំបាយមកញ៉ាំបាយបាទចឹងឃើញថាហ្គេមក៏បានចំនួនពូឡាយបោះស្រាយប៉ះជាមួយនឹងពូលោកទឹកសុទ្ធតានឹងទៅជាងណាអាយយោបាទអាមិនឥឡូវមិនឡាយបោះស្រាយទៀតទេឡាយមិនវិញចុះកំពូផូស្ទេធ័រកំពូផូស្ទេធ័រឡាយហ៊ានឯនោះមិនចូលមកដល់គាត់ឃើញខ្ញុំគុំតាន់អាអោបអេហៅអោបណាមិនដឹងមុនមិនបងបោផ្ដាំឲ្យអោបខ្ញុំគាត់ឃើញភ្លាមព្រោះហេទៅណានឹងកាក់មុនយកមកអូស៊ីខ្សែខាងប្រុសមហិទ្ធិរិទ្ធដៃតឹបមកយកមកហាគុំតាន់អាអោបគុំតាន់អាអោបហេងឯងអត់យេគ្រាន់តែមកចិត្តភ្លាមប្រឡែងច្បាក់បែអាស៊ីតែខំយកហ្នឹងណូណូបាទជាការចាប់ផ្ដើមបាញ់គឺដូចជាមានការសូនអោទៅពេពេដើម្បីឲ្យវិខតទៅផ្ទះបាត់ហើយតែគាត់ក៏មិនចាយ spell ដែរបាញ់មិញបាទសុកចិត្តអស់ឈាមតែមិនសុកចិត្តអស់ spell ទេមានអារម្មណ៍ថានៅពេលដែលឆ្មាចាប់ផ្ដើមចូលមក flash cake វិញ fan nary ខ្ជុះខ្ជុះចាប់ផ្ដើមបុកចូលហើយជាមួយនឹង team flash cake តែឥឡូវនេះគេមាន delay 10 10បាត់ហើយ delay 10 10 delay 10 10អាចនឹងធ្វើឲ្យមានការដកថយ delay 10 10មិនមែន delay session ទេបាទ conversation 10 contrastulation បាទមកឆោយខត់ឲ្យចាំឲ្យបើមើលមើលមើលច្រៃឲ្យស្អាតបងច្រៃឲ្យស្អាតបាទថែមក្រែមថែម make up វែកសក់ឲ្យស្អាតស្អាតបាទឱកាសបានប្តីនេះគឺនៅវគ្គនេះហើយបើមៀសហ្វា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 ហ្នឹងតែពត់ខូចមិនបងខូចយ៉ាងគេខ្ញុំ assistant ខូចហ្នឹងឯងចៃគាត់ខូចអ្នកត្រាហ៎លុយសក់តែកៃចាំមើល Fanny មានជា Fanny អ្វីនេះខ្ញុំណែត្រានេះបើសិនជា invite នឹងល្អមើលដូចគ្នាឆ្មាគាត់នឹង perform Fanny ឲ្យយើងមើលដូចគ្នាមកដែរជំនួសមានអ្នកដែលចាញ់គឺចាញ់ចេញពីការប្រកួតរបស់យើងជាមួយនឹងដំណើរកំសាន្តទៅកាន់ផ្សារទំនើបខ្មែរនឹង Eon Bay អូខេសំខាន់គេប្រកាសមកហ្មង Bishop អឺមកយ៉ាងល្ងាចមក4 Top up ម្ដងទៅនឹងមិញកំភៃហើយចំអេ3688ពេជ្រថ្ងៃ1ហ្មងកាកថ្ងៃ1ឲ្យចុះ3688ពេជ្រថ្ងៃនេះចាប់ថ្ងៃស្អែក4000ហ្នឹងណូណូ5000ចឹងសរុប6ឲ្យពេជ្រសរុប10000ដៃមកខ្ញុំយកអស់ថ្ងៃហ្នឹង3688ពេជ្រស្អែក5600ពេជ្រ3រង្វាន់នេះគ្នាខ្ញុំចឹងគ្នាយើងចង់មានឱកាសឈ្នះរង្វាន់ complete ធ្វើអាពេជ្រនៅ Vshop Cake ខាងមកហលអាយ៉ាមានករណីចិញ្ច្រាំបងរង្វាន់3600
88% រងចាំយើងមានតែ3រង្វាន់តែប៉ុណ្ណោះចាប់នៅល្ងាចនេះតែម្ដងបំពេញលេខទូរស័ព្ទឲ្យបានត្រឹមត្រូវចាំក្រុមការងារតេទៅអ្នកតេនេះគេតេតែយើងមកឲ្យគេផោលើផេកទៀតឥឡូវផោកាកាផោយបណ្ដាបណ្ដាបណ្ដាណាឃើញមកបាទអត់ឃើញតែតែពេលគេឃើញមុខគ្នាឯងគេដាក់វិញនេះហើយថៃកុំអស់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 នោះហ្វាហ្វាទៅឈរមើលមកហ្នឹងឈរមើលមកឈរមើលគេចាំមកចុចក្តារដុំមកចូលប៉ក់អ្នកទី1កាកា42អស់មកលយសរកើបាទគ្នាឯងយេឲ្យតែរ៉េដុំរ៉េដុំអូមែនគ្នាឯងតែដាក់លយប៉ិតដាក់លយប៉ិតឈ្មោះនៃការបុកពេចតាមវិសោមខេកដើម្បីឲ្យមានធូរណាមិនច្រើននៅក្នុងប្រទេសកម្ពុជាអូមើលមែនអូមើលចង់ចង់ខ្សែស្រកបោកអត់អូមើលយកមកបាទឥឡូវយើងចង់ដឹងមើលថាតើអ្នកដែលមកទស្សនានេះបានញ៉ាំបាយពីផ្ទះអត់ហើយហ៊ានហូរឲ្យអាយដលគាត់អត់សូមសម្លេងហូរឲ្យ flash cake 10000ណា3អ្នកគត់4អ្នកអញបាទសូមសម្លេងហូរឲ្យ pro e-sport 1ដែរមកណែអូយទឹកសុតគេដល់ទឹកសុតដល់ណាទឹកសុតដល់កំឡុងកប់កប់ហ្មងអត់ដូច flash ទេមកដល់4អ្នកអីទេបើសវិញនិយាយពីថាស្ងាត់ឆឹងពូផស្តែថាតរួចមួយពូលក់ទឹកសុតនោះទេពូសេតមកអត់ពូសេតមកមកមែនអត់មកមកគេថាជួបហីអូមែនផ្លេចថាជំនន់នឹងនិយាយថាជួបមិននឹកស្មានតែគាត់ហ៊ានមកនោះទេហេស្មាសាយ៉នគេចូលក៏មិនណាសិតតែមិននឹកស្មានខ្ញុំហ៊ានមកចាសាយ៉នមានអីអីដំណាក់ទៀតបាទបាទអញ្ចឹងឥឡូវឃើញថាហ្គេមដូចជាត្រឡប់មកវិញហើយអ្នកនរអស់គ្នាមុននឹងចូលទស្សនាហ្គេមមើលមុខចែហ្វាសិនបាទបាត់អាក្រាវដែរអូអឺបាទ VR sooner game ទី1របស់យើងក៏បានត្រឡប់មកវិញត្រឹម1នាទីមុននឹងចូលទៅដល់តថទី2អនโซដូចជា Felix អាយជួយ Daigo Land នេះ Daigo Land ចំនួនថ្មីអភិវឌ្ឍពី Experience Land លុយសតពីមកពីបោះ Camp មកវិញ Fire លើតែម្ដងតែខាងលើជាមួយនឹងការ zone out ទៅលើ on zone ពេពេបាទជាមួយនឹង rotation បាទបើបានសរសើរ golden នៅជើងភ្នំហើយជាមួយនឹងទាំងហារបស់ fair ទេជុំជាណាគប់បដាច់អាចចាស់គប់ខោ hero អាយយបាទជាមួយនឹងការស៊ីជែកពី Felix មិញដែរបាទឲ្យគាត់ heal skin ទាន់ដូចគ្នាផងដែរពីសមាជិករបស់ pro e sport ពេពេបាទយ៉ាងណាមិញអត់មានបាត់បង់ជីវិតសំបីតែម្នាក់ទេថោទី1នឹងកើតមកដូចគ្នាជាមួយមើលជាមួយនឹងការ zone យកថោពី pro e sport មកវិញដូចគ្នាបាទខាងក្រោមតែឈៀមទៅលើតង់រុញតង់ឲ្យខិតទៅក្រោយកុំឲ្យតង់ចូលមករំខានតែជាមួយនឹងតថលទី1វត្តមានរបស់ខាង Pro Esport កំពុងតែក្រេបយកជាមួយនឹងតថលទី1បាទហើយលេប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 អេអ៊ីតអបូស្រឡាញ់ស្ទើរលេបអ្នកស្ទើរស្លាប់ប៊ីនឹងលេបបានដូចគ្នាបាទជាមួយនឹងការ Timing របស់ ATMបាទធ្វើបានល្អមែនតែប៉ុន្តែក៏មិនមានអ្នកបាត់បង់ដូចគ្នាត្រឹម2នាទីប៉ុន្តែតថទី1ធ្លាក់ទៅលើ Pro Esports មិញចេះតង់ខំអត់បានតែបើតង់ចាយ Flick មិញខំបានបាទបាទអេចាយ Flick មិញអាចផុតបាទចាយ Flick ថាមិញពីដើមទីមកមកអូតែ skill របស់ Khalid not interrupt skill គេ Khalid skill ទីមែន Ultimate ហ្នឹងឯងហើយបើតង់លេបដូចមិនបានបើគង់ឲ្យ not interrupt រត់ចេញដែរបើ spray លេបដូចសាត not interrupt បានលេបបានគេតែ skill ដែល not interrupt បានថាយើងប្រដាច់អាកាយវិការ skill នឹងបានតែ skill នឹងនៅតែចាញ់ឥឡូវដែរឃើញ Frederick នេះយើង stun យើងលេបអីក៏ដែរអាទីនៅចាញ់ឥឡូវបើ Frederick យាដៃពោះប្រដាច់លេបតែអាពោះនៅចាញ់ចាញ់តែមានមនុស្សឃើញមនុស្សឃើញតែស្នាមក្បត់ប៉ែវប៉ែប៉ែតែ Chiavity Gray team fight មិនតាន់កាត់មានឡើយទេត្រឹម3នាទីបាទនៅ early game នៅមានសន្ធិសញ្ញាសន្តិភាពនៅឡើយទេបាទ Fanny នេះ slowแกนี่ก็อินสโลทั้ง2เกมนี้สโลทั้ง2ข้างតែម្ដងយើងធ្លាប់តែឃើញអាយ៉ាបាទយ៉ាងណាមិញ complete ហើយជាមួយ sponsor របស់យើងគឺទូរស័ព្ទដៃ Techno Power Sec Pro 5G ជាមួយនឹងទូរស័ព្ទដែលមានល្បឿនលឿនទំហថ្មទំហំថ្មធំតម្លៃអាចតម្លៃអេក្រង់វិញក៏លឿនដូចគ្នាផងដែរអ្វីដែលសំខាន់ជាមួយនឹងតម្លៃពិសេសក្រោម300ដុល្លារទេបាទ complete ជាមួយនឹងទូរស័ព្ទដៃ Techno Power Sec Pro 5G ល្បឿនលើសពីដានកំណត់ចាំរៀបជាមួយនឹងហ្គេមកណ្ដាលតាមបន្តនេះគ្នាក្នុងអបេដហ្គេមនេះមិនតន់ដឹងមិនតន់ឃើញមិនតន់ឮមិនតន់មានឃីលមិនតន់អីនោះទេនេះបើសិនជាវាយបដាលវិញអញ្ញាកដាលផ្ទះខ្នងឲ្យថាប្អូនត្រូវតវាយពមៀនគេពមៀនលេអត់មានវាយទេត្រូវតវាយឥឡូវថតថតហ្នឹងគេត្រូវវាយឥឡូវយើងពមៀនលើកទី1នេះបាទពមៀនតែពមៀនមួយសិនអត់វាយប៉េឲ្យកាកាចោះទៅមូលលើកជាយ៉ាងអត់បោះខោក
យាយលេងបាទជំនួយថតទី2ក៏បានមកដល់ផងដែរបាទខ្ញុំមើលទៅឈ្នះនេះគេក៏ទៅដែរខ្សែក៏បាត់ទៀតចូលទៅកាន់តុងតុងបាទតោរីសេតទៀតហ្នឹងអត់ហ្នឹងរត់វាយគ្នាវាយលេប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 ហ្នឹងឯងជាហូបផាំងស្តាន់ស្តាន់ថែមលើស្តាន់អេដាមតើបាទតែជំនួយវត្តមានឆ្មែក៏បានមកដល់ជាមួយការ flicker ពីសាដូចគ្នាតែទីដូចជាចូលជ្រៅលងខ្លួនដែរទៅទេពេពេតុងមកពីក្រោយយើងកលែងជំនួយការកំមកពីទូសូទីមកខាងក្រោយចាប់បានជំនួយពេទីបាទជាសាយបាត់ជំនួយ2 hero ដូចគ្នាដែរមានការជន់តែជាប់ terrify ពីពេពេក៏ reset ចោលបាទជាមួយនឹងការរត់រត់បាទអឺជាមួយនឹងបំពង់ស៊ីម៉ាំងប៉ើងចង់ flicker តិចអត់តិចមានអីប៉ើងទៅក្រោយដេកដួលលមូលផ្សំក្រិចបាទដែររត្រីinvade បាទជាន់ស្តាន់មួយតែតុងអាយនឹងបាត់បងបាទហើយពេពេមកជួយយឺតពេតែគាត់ចាក់ពីមេបាត់ទូទូបន្លាជំនឿឈ្មោះអាយ៉ាតែឡើងអេដាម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 អត់ត្រៃស្ពតដាប់ខៀលពីទូទូអាយ៉ាទីជំនឿការដោះស្រាយត្រែផខៀលកន្លែងនេះក៏យ៉ាងណាទីទូការដោះថយតនពេវេលាដូចគ្នាវត្តមានរបស់ក្រេក៏មិនអាចជួយបានបាទជាមួយនឹងការជីកដាយណូស័រនេះចូលមកជីកដាយណូស័រជិះបត់ចូលមកអូនអត់ដេកមកស្លេកស្លេកវាយបើខំគេវាយធ្លាក់លើដាយណូស័រភ្លាមភ្លាមជាមួយនឹងការចូលកាប់កណ្ដាប់ពេលដែលបញ្ញាក៏ដូចជាទូទូកាប់ដាក់ជាមួយឆ្មាដូចគេមកណែឆ្លាប់បញ្ញាឃើញហ្វេននេះកណ្ដាប់ពេលដែលមានការវាយដល់ផលនេះគ្នាអេដាមក៏រត់មករួចគេគោះខ្ទេចទូអេដាមដូចគ្នាបាយទៅអេដាមខាងលើយ៉ាងមិនដែរ Golden មកពេលមកពេលបាយជីវាយ Golden អាចិបហ៎បាទបាទអែមស្នាយយកតែមែនតែយ៉ាងណាមិញត្រឹម Early Game មិញជាមួយនឹងការនាំមក 72k Gold ដូចគ្នាពី Pro Esport គណៈបន្ទុកគេ4ទល់1ដូចគ្នាផងដែរអត់វាយអត់វាយទេតែទៅវាយជាមួយ Pro Esport ដូចរៀងកាចជាងវិញបាទយ៉ាងមិនដែរជាមួយនឹង Golden Wing Roll បាទគឺជាមួយនឹង Sorry and Felix Performance ពិតជាមិនធម្មតានោះទេនេះបានហៅថាចេះច្រើនប៉ុន្តែដាក់ខ្លួនសង្ស័យ Golden នេះគឺត្រៀមវាយសម្រាប់រដូវកាលក្រោយអីគេគេល្បីក្របបៃកម្ពុជាមែនក្របពេជ្រកម្ពុជាដូរតា Golden យកហ្មងណងបើតតចាប់បានដូចគ្នាមានការម៉ាកមកពីពេពេដើម្បីជួយនឹង Fallout តាមមានតែ Fallout មកពីខាងស្រះគេនោះតែទីរបស់បាត់ដូចគ្នាប្រាវិលលេងបន្តបាត់បានឡាដែរអនសនគេលោចចូលមានការវាយប្រាបានហើយទីរបស់មានការផ្លាស់គេតែជំនឹងសាជំនឹងការបោះគេបោះជូកទៅលោពីខាងសាជូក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 គេមកដល់បានពេពេនៅបន្តតែដើមនេះការគីបានបីរោនេះការបាត់បងតោងអានបន្តនេះក៏យ៉ាងណាទូស៊ូក៏បានបានការជំនឿច្បាស់3ដូរនឹង3បាទលឿងប៉ះតាក់ហើយមិនវាយគឺមិនបាននោះទេអត់ដឹងថាតើសារណែណែនេះជាមួយនឹងការតតចូលដល់ប៉មតែមានអសូន Defy បានគ្នាពី Defy នេះជាមួយតតម៉ាំងចូលដល់ប៉មអ្នកសូន Defy សូនល្អនេះគ្នាក៏តតសូនល្អអារ៉ូណាសូនល្អនេះគ្នាឆ្មាចង់ខលគាត់ shut down ជាមួយនឹងការអាប់លុយរាយពេញនឹងនេះគ្នាតែយើងមានមកកាន់ជាមួយទូអាយរបស់យើងគឺជាមួយទូស៊ូក៏បានមកដល់ថាវាយប្អូនខ្ញុំនៅមុខទៀតហ៎យកតាំងតោដេញតាមកាប់យកតែម្ដងបាទសំខាន់ពេករបស់ទូស៊ូគឺឈឺខ្លាំងមែនតើអ្វីដែលសំខាន់មិញមិញជាមួយសមាជិករបស់ Pro Esport គាត់ជាមួយនឹងការប្រើស្គីប3 skill ចំពេលតែមួយយកតែម្ដងការតតលោតអារ៉ូណាដាក់ stun តុងលេបបាទអញ្ចឹងជាមួយការចាយ3 skill សំខាន់ហ្នឹងដូចជាហុចដងហុចផ្លែឲ្យទៅលើខាង Flash KH អាចនឹងឈ្នះ Team Fight មកវិញដូចគ្នាតែណាមិញជាមួយនឹង Tozer អ្នកបង្ហើយលុយរេទៅលើឆ្មាមួយផងដែរអញ្ចឹងមក Team Fight មិញមិញអាចនិយាយថាអត់ខាតអត់ចំណេញទេសម្រាប់ទីទាំងពីរព្រោះថា3ដូរនឹង3តែប៉ុណ្ណោះបាទអញ្ចឹងភ្លាមភ្លាមជាមួយនឹងការនាំមុខ 2k គាត់ដដែលបាទជាមួយនឹង team fight មិញមិញគឺដាច់3ស្មារតីដូចគ្នាប៉ាប៉ាទៅនឹង 4k ដែរក្នុងណាជាមួយសមាជិករបស់ប៉ាប៉ាគ្នាទេ pro e-sport តែ pro នាំមុខគោ 2.3k yes បាទរៀងស្គន់ដែរបាទសម្រាប់ប្រិមិត្តក៏ដូចជាអ្នកដែលគ្រប់តរក្រុមទាំងពីរកំតអាភ័យលើកតាពាក់លើកអីទៅណាហ្គេមនៅតែបន្តដែរបាទបាទព្រោះតែហ្គេមទី1ទេបាទមិនមែនខ្លាញ់ក្តាមនេះគឺព្រេងកលាព្រេងកលាបាទខាងក្រោមខាងក្រោមបាទទីនៅបន្តការបើក Vision បន្តែ Felix មានការបកំតិចចោលជាមួយនឹង Tier 1 Threat Do និង Tier 1 Threat នៅខាងលើរវាងក្រុមទាំងពីរ Lot នៅ46វិនាទីទៀតមុននឹងចេញមកសភៅចូលសម្រាប់ក្រេមួយនេះខ្ញុំណែក្រុមគ្រូថាទៅរៀនមានសភៅឥឡូវនេះទិញសភៅមួយប្រែបាទ Pro Esport អាចនឹងមានធានាការណាដើម្បីធ្វើការស្កាត់ក្រុមជាមួយនឹង Team Flash Game ធ្វើការរំខានដល់ជាមួយនឹងការចូលពីទីគ្រាន់តែរំខានតែប្រមមិនអាចចូលទៅតតតុងនោះទេគ្រាន់តែការបេតនឹងបង្ខំឲ្យសារប្រើប្រាស់ skill សំខាន់ឬក៏ spell ពីតុងបាទជាមួយនឹងការលេងមួយមួយលើកដៃកលេងជាមួយនឹងយុទ្ធសាស្ត្របើស្រលាញ់ខ្លួនត្រូវស្ងួនចំណៃបាទឥឡូវនេះគឺ first ស្គាល់ស្រឡាញ់ខ្លួនត្រូវស្ងួនចំណៃអត់អត់អាហាខ្លាញ់ប្រៃត្រូវកាត់បន្ថយអូខេលោកគ្រូលោកគ្រូអើយកណ្ដាសុំវោហៃរួញតិចទៀតណែមិញមួយម៉ាត់មិញហ្នឹងរួញតិចទៀតព្រោះខ្ញុំ5ខាំលើសោះ2ខាំកន្លះហ្នឹង
មួយម៉ាត់មិញហ្នឹងសុយសោ2ខាំទៀតគិតតតល់កញ្ញាញ់យកហ្មងតេតេណាគេមួយលឺបាត់ហ្នឹងហើយលឺថាម៉េចមិញបើស្រលាញ់ខ្លួនត្រូវស្ងួនចំណីបាទចាឥឡូវនេះគឺ resume game នឹងត្រឡប់មកវិញហើយផុសមាញ់មិញត្រឹម8នាទី42វិនាទីបន្ទុកខៀល4ទល់នឹង7បាទចុងមកចាប់មើលមិញហែហ្វីលិចតែក្រាញ់តែផ្អែមតែស្គាល់ក្របពេជ្រកម្ពុជាប៉ះជាមួយនឹងក្របបែកម៉ាឡេបាទកំពុងសោតរូបមកណាបាទ Goal Land 50លេងមិនខ្លាចយ៉ាប់ play skill យោមើលភ្នែកណែចាំងសឡឹងតែណាទេចិត្តកំពុងតែនឹកទៅដល់អ្នកបាត់ដបងអេអ្នកតដល់នោះសាវរីល្អល្អពេលបោះតង់នៅជើងភ្នំប៉ុន្តែតសារតការ flexible ពី experience មក goal របស់គាត់ល្អណាបាទកាប់ដូចខ្ញុំនិយាយចឹង Felix នេះគាត់លេងបានច្រើន role តាមពីតាមគាត់លេងបានច្រើន role គាត់ថា main role របស់គាត់គឺ experience lane បាទ rap ដល់ rap ដល់អូ rap ដល់ rap តែដូចចូលមកវិញដូចគ្នាបាទជួបជាមួយនឹងកញ្ញាអានប៉េមកវិញផងដែរធ្វើដែរត្រូវមិនមើលញាច់បាទលឹបត្រឡប់មកហ្គេមវិញឡតទី1នឹងចាញ់មកនីពេលបន្តិចនេះដូចគ្នាប្រហែល9នាទីបន្ទុកខៀល4ទៅនឹង7ពីការនាំមករបស់ Pro Sport 2.6k បាទអាយ៉ាខ្ញុំគាត់ថាចេះ flash គាត់ពិបាក pick off ទៅលើតុងមែនទែនគាត់ពិបាក pick off ព្រោះថា delay របស់ Aro Valentina ក៏ពី ultimate របស់ Aurora មិនគ្រប់គ្រាន់ទេ delay ដែល pick off ទៅលើតុងណាបាទអេក្រែក្រែអូមាញ់មាញ់បើតុងលេបយកអាចបានហ្នឹងមាញ់អូគេមាន purify គេមាន purifyតែបើឲ្យអស់មួយក៏ជាចំណេញបដាជាមួយនឹង Lord Free ទៅកាន់ Pro Esport Fanny នេះมันធំសម្រាប់ Pro Esport នោះទេព្រលាមណាមានអារម្មណ៍ថាគេបើកឲ្យលេងសិតតែជាអន្ទាក់មែនតែហ្គេមនេះអត់មាន Hero ដែលងាយស្រួល Counter Fanny ទេតែសិតតែ Hero ដែល Safe មួយ Fanny បាទទុយទៅវិញគឺជាហ្គេមដែលមាន Hero ដែលតាមអា Global Rotation របស់ Fanny ទេយ៉ាចំគេຕົកចិត្ត face របស់គេហ្មងណា Yes បាទចាញ់ចំនួនមួយនេះប៉ះជាមិនធម្មតាណាស់ដែរគប់ភ្លុះ Beyond Zone អារម្មណ៍ថា Pro Esport គឺមានអន្ទាក់ច្រើនណាស់ចាំដាក់ជាមួយនឹងសមាជិក team នេះមួយនៅក្នុងការប្រកួត ENC របស់យើងជួបជាមួយនឹង Dark Ride លេងផ្សេងជួបជាមួយនឹង Pro អាចជួបជាមួយនឹង Flash លេងផ្សេងជួបជាមួយនឹង Flash ដាក់ player ផ្សេងផ្សេងទៀតអូហើយលៀមលៀមជាមួយនឹង T1 នៅខាងលើមានការយកចង់យក mid lane ទៀតផងដែរជាមួយសមាជិករបស់ Flash ចង់តូបតែតុងកក់តែឯងនោះទេកន្លែងនេះគេថាជាអន្ទាក់ចាប់បានជាមួយ AM មានការ mark មកមានការ PP មិនចេះត្រូវបានជាមួយនឹង Vitamin របស់ AM បានតែ on so ទុកពេល Leon so នៃការ clear បានជាមួយនឹង Lord នឹងទៀតបាទ T1 តារារបស់ខាង Team Flash គេបានបានមកមានការបន្តចាប់ជាមួយនឹង T បាទដកចេញអន្លោ on so មានជាមួយនឹង Demon Hunter តើជាមួយនឹង Pro Esports ទៅបន្តបុកទៀតឬក៏យ៉ាងណាព្រោះ Silent ទាំង2ឆ្មាក៏ដូចជា on so clear បានយ៉ាងស្អាតបាទបាច់តបុកទៀតនៅតែលេងមួយមួយលើកដៃកលែងដូចគ្នាបៃចេញ 7k goal lead 8 ទៅនឹង 4k game នៅតែ smooth game នៅតែ aim stream ជាមួយនឹងយុទ្ធសាស្ត្រអាចមើល LED មកផ្លែមកផ្លែសំខាន់ពួកគាត់លេងសេះរៀងខ្លួនយកតែ objective ដកថយយកតែ objective ដកថយបើអីយ៉ាអីយ៉ាអូអំបាញ់មិញបានគេថាទីគាត់អាចចង់តតតែអំបាញ់មិញមានជាមួយគាត់កំភ្លើងជុំមកពីក្រៅបើសិនជាឈរនៅយូរគេអាចទាញតែក្រៅក្រៅដូចគ្នាបាទតែ game សំខាន់ណាតុងគាត់អាច start team fight បានតែគាត់អត់ AI មិញភាគច្រើនគឺគាត់លេង safe យកតែមែនតើគាត់យកតែ objective គាត់ត្រូវថាធ្វើអីគ្នារបស់គាត់ចូល invest bear យកបាន bear troy តែឥឡូវមើលបានគាត់អត់វាយដែរឥឡូវមើលអាលេខ loss countdown ដល់30វិនាទីគាត់នឹងមាន team fight គេវាយដើម្បីចំណេញចំនួនមនុស្សទៅវាយ loss ចាំមើលថាគេនឹងធ្វើបានឬក៏មិនបាន Fanny វាយក្រុមទៀតហើយអត់មាន global rotation តាម Fanny របស់ឆ្មាទេបាទឆ្មាវាយ all បាទពិបាកគេនេះអេជាមួយនឹងតុងអាចនឹងតតាមជាមួយនឹង Crane អឺចូល Crane តែមានជំរាបជូនរបាយដូចនឹងប្រាជាមួយនឹង PP automatic ដូចនេះដែរឆ្មាវាយទេឆ្មាវាយទេ Tier 2 threat threat ជាមួយនឹង Tier 2 threat តែប៉ុណ្ណោះ ultimate ចាយជាមួយនឹង spare ជារបាយរបស់ Crane Crane មិនអាចធូរបន្តទៀតនោះទេបាទសិតជាតុងលេបបានគាត់នឹងអាចនឹងប្របាជាមួយនឹងការ contest ជាមួយនឹង Lord មួយនេះដូចគ្នាចើចង់លេបដែរទេជាមួយនឹង Dinosaur ចង់លេប 2A ដើមដែរទេដែរមើលជួរ receiver ទេបាទបាទជាមួយនឹង Thunderbell ចាំងឥឡូវទាំងពីរខុសគ្នាតែបន្តិចទេគោលដៅខុសគ្នាក៏បន្តិចដូចគ្នាផងដែរតែជាមួយនឹង PP កាផ្លេចចូលពីសាចាប់ជាមួយនឹង Grey អត់ត្រូវទេអស់ទាំង spell អស់ទាំង ultimate មានរឿងអីចេះពីលោតសាសំនួរនេះអូឌីប្រេសិនបាទ57%ទៅនឹង43%សម្រាប់ Flash Cake 57%ភ្លាមតើឡនមួយនេះ
សមាជិក Team Flash K នឹងចូលដែរទេ Flash K មានជម្រើស2ទី1 Fight Team Fire ហ្មងទី2 Lane Strat 131ដោយឲ្យ Fanny នឹងជាមួយនឹងបាច់ជាមួយនឹង HM ជាមួយនឹងទីចោះទៅចាប់ជាមួយនឹងសាតាត់បានជាមួយនឹងសាមេកាមកបាត់ទេបាត់បាត់ទេទៅទៅជាមួយនឹងសាដល់ខាងក្រោយដល់ទៅមកបាត់ទៅជាមួយនឹងបាសិតដល់ជាមួយនឹងក្រែកក្រែបាត់បាត់ជាមួយនឹងបាត់ទៅជាមួយនឹងក្រែបាត់ជាមួយនឹងឆ្មាអូសោដែរអត់សោដែរប្រតិកម្មបុកមីនទៅត្រូវនៅខាងលើគេបុកមីនអត់យកតអត់រលទេជាមួយនឹងការបុកមីនយកតែម្ដង4ទល់នឹង1តែប៉ុណ្ណោះតែអ្នករីស្ប៉នមកលឿនជាងគេបំផុតគឺ ATM 12 second ទៀតអាយដល់ផាន់ទេ9អត់មានសៀលទេ7អត់មានសៀលទេ5 4 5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 ដោយតែបាននិយាយនៅពេលដែល Star Team Fight នេះគឺ Pro Esport សំដៅ Flash Gate ត្រូវតែសួរខ្លួនឯងថាគាត់ត្រូវតែលេខ131 41ឬ5ស្មើពេលហ្នឹងកំពុងនឹងនិយាយគ្នាតែប្រហែលជាចាញ់41មិនមែន131ទេព្រោះ Fanny នៅ Team Fight ប៉ុន្តែជាមួយនឹង Moscow ចាំបុកទៀតប៉ុន្តែមិនទាន់នឹងនិយាយគ្នាហើយមិនទាន់នឹងបុកទៀតគេបានផងគេលេខ5បាត់ហើយគេលេខ5 Team Fight and លឿនពេកអ្នកបុកទៀតក៏មិនបានបុកមកទប់ទៀតឲ្យស្ទើរតែមិនទាន់ចាំក្រោយជាមួយនឹងលើកខោស្លៀកក៏តន់នេះគ្នាម៉ែក្មេងចាប់បានជាមួយនឹងការវាយបុកផ្ទះយកតាមដងហ្នឹងបាទអេលិនពេកធីមហ្វាយណាមកជាមួយធីមហ្វាយបើកមកលេបបានបោកវាយយកទៅដាច់យកមកបើមិញមិញជាមួយនឹងតង់គាត់ចាប់បោកទីវាយយកហ្នឹងដាច់ទីផឹងបាត់ហើយហ្នឹងអញ្ចឹងជាមួយនឹងឆ្មាក៏មកដល់ធីមហ្វាយដែរតែហោះទៅវិញទៅមកទៅវិញមកដាច់គេតែម្នាក់គត់អញ្ចឹង4នាក់ទៀតគឺបញ្ចេញដាមេជហ្វ្រីហ្វ្រីយកតាមដងជាមួយធីមហ្វាយមួយនេះបាទណាមួយដាមេជរបស់តូស៊ូយើងដឹងហើយដូចបានញ៉ែជាមួយតូស៊ូហ្គេមនេះដាមេជគាត់ច្រើនហ្មង3កាប់មួយកាប់ស៊ីងស៊ីងស្គីលពីរបស់គាត់ហូលហ្នឹងណាបាទដាច់ខ្ទេចយកហ្មងបាទអូយហើយហ្វេននេះមួយនេះយើងឃើញហើយអត់មានរកចាប់ទេ